និយមប្រើបងប្អូនទាំងគ្នាខ្ពស់ធំទូលាយស៊ីសាំងតិចចង់សាកថ្មក៏បានដែរសំខាន់បងប្អូនខ្ញុំលក់ដាច់សាហាវតែម្ដងបងប្អូនទាំងគ្នាណាចាឥឡូវខ្ញុំមានចូលមកហើយបងប្អូនទាំងគ្នាប្រភេទ BYD Sealion 5ឆ្នាំផលិត2025គឺជាប្រភេទ option premium ពណ៌ខ្មៅបងប្អូនទាំងគ្នាចាបងប្អូនក៏សួរច្រើនខ្លាំងមែនតើបងប្អូនឥឡូវខ្ញុំបានមកដល់ហើយបងប្អូនណាចាបងប្អូនខ្ញុំនាំបងប្អូនមកមើលពីផនភាកមកមើលពីរូបរាងនៃឡានមួយគ្រឿងនេះបងប្អូនណាបងប្អូនដែលគាត់ធ្វើការទិញទៅចាយកតែ unboxing ខ្លួនឯងហើយដោយសារអីថ្មីខ្លាញ់គោប៉ិតប៉ិតតែម្ដងណាបងប្អូនទាំងគ្នាសំខាន់ឡានខ្លាញ់គោបងប្អូនទាំងគ្នាអញមលបានទៀតណាមិនមែនចាំបាច់ទៅទិញដាច់ទេបងប្អូនចាអ្នកដែលគាត់មានបញ្ហា CVC កម្រិតធ្ងន់ធ្ងរចាជាប់ blacklist អីហ្នឹងបងប្អូនលែងខ្វល់ខ្វាយលែងបារម្ភលែងអីអស់ហើយមកដល់ជាមួយនឹងវុធីមីលៀបទេផងមកកាន់តែឯកសារពីរស្លឹកមកតែញបានធ្វើគ្រួសារមកមកដល់បងដកភ្លាមតែកុំភ្លេចលុយចូលរួមមុន12300ដុល្លារមកដល់ភ្លាមបងដកភ្លាមជាមួយនឹងប្រភេទ BYD premium ខ្មៅមួយគ្រឿងនេះទៅភ្លាមភ្លាមតែម្ដងថ្ងៃហ្នឹងខ្ញុំមិនដាក់ឲ្យបងប្អូនមួយគ្រឿងទេខ្ញុំនាំបងប្អូនមកមើលប្រភេទឡានស្លាកលេខចា premium ដូចគ្នាតែពណ៌ប្រផេះ025ដូចគ្នាប៉ុន្តែអានេះគឺគេខាតហើយមកតឹងឲ្យបងយកទៅគឺចំណេញចំណេញតែម្ដងបងប្អូនទាំងគ្នាណាចាផនភាកឡានគឺធានាឲ្យមួយគ្រឿងនេះទឹកថ្នាំស៊ីនមកជុំតែម្ដងអត់មានប៉ះពីអត់មានបុកអត់មានកាត់តមានស្ងោប្រពោណាបញ្ជាក់ជូនបងបងកន្លែងហ្នឹងចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ BYD ចាចង់មើលសាក់អីក៏ខ្ញុំមានចង់មើលខ្លាញ់គោក៏ខ្ញុំមានដែរខ្លាញ់គោមិញបងចូលរួមមុន12300សម្រាប់ឡានស្លាកលេខនេះបងកាន់ត្រឹមតែ11400ឯងបងបងអាចធ្វើការដកយកទៅប្រើប្រាស់ភ្លាមភ្លាមតែម្ដងបងប្អូនទាំងគ្នាណាចានេះ option premium ដូចគ្នាបងប្អូនអែមខ្លាំងមែនតើណាបងប្អូនទាំងគ្នាណាចាកម្រមានសាក់លេខមកណាបើបងប្អូនដែលគាត់ចាប់អារម្មណ៍ឡានសាក់លេខអាចរៀងសូត្របន្តិចបងប្អូនទាំងគ្នាចាពួកអានេះចូលមកគឺខ្ញុំធានាឲ្យបងបងគឺអត់នៅយូរទេបងប្អូនណាចាអញ្ចឹងថ្ងៃនេះខ្ញុំមិនដាក់ឲ្យបងប្អូនពីរគ្រឿងទេខ្ញុំដាក់ឲ្យបងប្អូនមួយគ្រឿងទៀតសូមបង្ហាញតែម្ដងបងប្អូនណា Tracker 025ខ្លាញ់គោអញ្ចឹងមិនណាណាទីតាំងនេះគឺអែមខ្លាំងមែនតើខ្លាញ់គោក៏បងប្អូនអាចធ្វើការរំលោះឃ្លាំងតបានដែរឲ្យតែបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនណាចា Tracker ហ្នឹងគឺកាន់11000ដកចេញភ្លាមភ្លាមបងប្អូន3គ្រឿងហ្នឹងបងប្អូនកាន់លុយចូលរួមមុនទៅតាមអ្វីដែលខ្ញុំនិយាយមកចាឯកសារភ្ជាប់មកតែពីរលឹកមកតាញ់បានធ្វើគ្រួសារយកស៊ីនមកក៏បាន copy មកក៏បានអត់ខ្វល់ខ្វាយរឿងជាប់ប្រព័ន្ធ CBC នៅផ្ទះជួលនៅផ្ទះម៉ាក់ប៉ាបងប្អូនអត់ខ្វល់រឿងមុខរបរប្រកាន់អីរស់ស៊ីអ្វីទាំងអស់បងប្អូនកាន់តែលុយមកដល់ដកឡានជាមួយនឹងវុធីមានលៀបតែផងទាំងអស់គ្នាអរគុណ។